បាទសូមជម្រាបសួរដល់បងបងបងប្អូនព្រឹត្តយើងទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជម្រាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC ក៏មានបរិធានបတ်មួយទៀតយកមកជម្រាបជូនបងបងបងប្អូនលោកតាលោកយាយព្រឹត្តយើងបាទតេកតងទៅនឹងជំងឺអត់ស្វាយបាទជំងឺអត់ស្វាយណា ជាប្រភេទជំងឺមួយដែលគួរតែយល់ដឹងបាទហើយសពថ្ងៃនេះក៏នៅមានការកើតច្រើនបើទោះបីយ៉ាងណាក៏ដោយអឺប៉ុន្តែបើប្រៀបធៀបពីមុនអឺយើងច្រើនជាងបាទសង្គមមនុស្សគ្រប់គ្នាតែមកបើប្រៀបធៀបពីមុនប៉ុន្តែនៅបច្ចុប្បន្ននេះក៏មានដែរបាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានបတ်តកតទៅនឹងជំងឺអត់ស្វាយខ្ញុំបាទក៏ រំលឹកអំពីកម្មវិធីផ្សព្វផ្សាយរបស់ក្រុមហ៊ុន DBC ដែលយើងមានកម្មវិធីផ្សព្វផ្សាយតាមរយៈប្រព័ន្ធ YouTube បាទតាមរយៈប្រព័ន្ធ YouTube បងៗបងប្អូនអាចចូលទំឺនៅក្នុង YouTube នៅរាល់បញ្ហាសុខភាពដែលខ្ញុំបានលើកជាទេពតនបត្តិបញ្យលជូនោះគឺក្រុមផ្នែកនៃទេពតនបត្តិបាទហើយនឹងមានការបន្ថែមទេពតនបត្តិទាក់ទងសុខភាពជាច្រើនទៀត អញ្ចឹង YouTube ហ្នឹងអាចយើងចូលទៅមើលទៅយើងវាយពាក្យ EBC ជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចមកពន្យល់សុខភាពណា EBC ដកឃ្លាបន្តិចទៅពន្យល់សុខភាពបាទអសខ្មែរវិញណាអញ្ចឹងយើងវាយពាក្យ EBC ទៅហើយដកឃ្លាបន្តិចពន្យល់ពន្យល់ហ្នឹងវាយតែអសពមួយហ៎វិញដែរបាទពន្យល់សុខភាពណា បាទអញ្ចឹងចង់មើលអីក៏បានដែរស្រាវជ្រាវមើលតាមនឹងទៅក្រុមផ្នែកនៃជំងឺទាំងអស់ដែលជាពិសេសហ្នឹងពាក់ព័ន្ធនឹងជំងឺរ៉ាំរ៉ៃនឹងច្រើនបាទអឺមួយទៀតគឺការផ្សព្វផ្សាយតាមរយៈពេច Facebook Page បាទ Facebook Page ហ្នឹងក៏មានកកកឈ្មោះដូចគ្នាដែរបាទគឺ EBC ដកឃ្លាបន្តិចទៅពន្លឺសុខភាពនៅ Facebook ពេចហ្នឹងនៅໄວទាំងអស់ទៅបាទ EBC ជាភាសាអង់គ្លេស បាទហើយដកក្លេទៅអសខ្មែរហ្នឹងគឺថាពនឮសុខភាពបាទហើយពេចមួយទៀតគឺឈ្មោះខ្ញុំបាត់ផ្ដាល់តែម្ដងបាទអឺឈ្មោះនឹងជាបេសាលាត់តាំងអឺប៉ាងលីហៅបាទប៉ាងលីហៅប៉ាភី A N G ដកក្លេតិចទៅ L W E H O U V ណាប៉ាងលីហៅបាទបាទហើយកម្មវិធី ដ <chat> ែលយមានការផ្សព្វផ្សាយតាមរយៈ YouTube ក្ដីតាមរយៈ Facebook នេះគឺថាមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានប័ណ្ណពិសោធន៍បាទក្នុងការដោះស្រាយជំងឺរាមរ៉ៃហ្នឹងគឺថាជាង20ឆ្នាំហើយបាទដោយយើងមានផលិតផលគ្រប់គ្រាន់មានចំណេះដឹងគ្រប់គ្រាន់និងមានប័ណ្ណពិសោធន៍គ្រប់គ្រាន់ដូច្នេះបងបងប្អូនប្រិយមិត្តយើងទាំងអស់ដែលកំពុងតែតាមដានទស្សនា ស្វាយយល់ពីរឿងរ៉ាវសុខភាពហើយបើមានបញ្ហាសុខភាពប្ដីនឹងអាចអញ្ជើញតាក់ទងមកក្រុមហ៊ុន EBC ក្រុមហ៊ុន EBC មានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150បើក្នុងសង្កាត់ទឹកល្អទី2ខណ្ឌទួលគោកនិយាយដល់ໄខីថានៅក្រោយពេទ្យលោកសំងឬក៏ពេទ្យប្រកុសសម្ផចម្ងាយ 250m ណាពេទ្យលោកសំងក៏បានពេទ្យប្រកុសសម្ផក៏បានឈ្មោះដូចគ្នានេះពេទ្យតមួយនេះណា ចឹងចម្ងាយ250បាទម៉ែតនៅខាងកើតនិងខាងក្រោយហ្នឹងអឺយើងមកដល់ក្រោយហ្នឹងមកបើសិនរ៉ូមិនឃើញទេតកតមកលេខទូរស័ព្ទ3ប្រព័ន្ធលេខដូចគ្នាគឺ012ឬ015 012ឬ015 98 11 25 98 11 25មកខ្សែទៀតគឺ088 time leak 8 1ទៀតកតុយដូចគ្នាទៀតគឺ98 11 25ណាបាទអញ្ចឹងប្រព័ន្ធទូរសាព3ខ្សែហ្នឹងគឺលេខដូចគ្នាទេมันពិបាកចាំទេណាបងបងប្អូនអាចទំនាក់ទំនងបើមានបញ្ហាសុខភាពនៅក្នុងបណ្ដាខេត្តក្រុងទាំងអស់ឲ្យទៅបានមើលប្រព័ន្ធ YouTube ទៅឃើញហើយបាទអញ្ចឹងខ្ញុំបាទចូលទៅដល់ប្រធានបတ်នាយកអំពីជំងឺអុតស្វាយឯខ្មែរយើងហៅថាអុតស្វាយ បាទយើងស្គាល់ហើយបាទតាមពិតព្រោះមនុស្សស្ទើរតែទាំងអស់ហ្នឹងគឺបានកើតជាមេរោគអត់ស្វាយហ្នឹងស្ទើរតែគ្រប់មនុស្សបានកើតណ៎ដែលភាសាអង់គ្លេសហៅថា chickenpox ឬក៏អសមួយទៀតគេហៅថា varicella varicella បាទ chickenpox ឬក៏ varicella ណ៎មួយណាក៏បានដែរ chickenpox ហ្នឹងគេច្រើនប្រើអឺពាក្យអង់គ្លេស varicella ហ្នឹងច្រើនបច្ចេកទេស បាទអញ្ច no ឹងជំងឺអត់ស no ្វាយណាយើងឃើញហើយមានលក្ខណៈនៅក្នុងរូបភាពអញ្ចឹងសម្រាប់បងបងប្អូននៅក្នុង YouTube មកអាចឃើញបានឃើញណាពងបៃតនៅលើខ្លួនហ្នឹងគ្របដងខ្លួននៅលើផ្ទៃមុខណាកូនធ្ងន់តាមក្នុងរូបភាពហ្នឹងធ្ងន់យកមែនតែនបាទអ្នកខ្លះរឿងស្រាលអញ្ចឹងអ្នកខ្លះរឿងធ្ងន់អញ្ចឹងនៅបាទអញ្ចឹងចេញទៅលបៃតពងไอហ្នឹងគឺអត់ស្វាយហើយអាហ្នឹងអាហ្នឹងស្នាមបាទបាទស្នាមខ្លាំងហ្នឹងมันធម្មតាទេអត់ស្វាយហ្នឹងណា បាទខូចមុខខូចមាត់អ្នកខ្លះពីក្មេងគេកើតតែជំងឺហ្នឹងបាទហើយដល់ជាសះទៅនៅស្នាមប៉ុណ្ណឹងកូនដៃនៅកំហូងជើងនៅនៅលើមុខហ្នឹងខូចសំភអស់បាទអត់ស្វាយហ្នឹងអញ្ចឹងណាអញ្ចឹងយើងមើលលក្ខណៈពន្ធភិកនៃជំងឺហ្នឹងតិចបាទអត់ស្វាយណាអត់ស្វាយជាជាភេទជំងឺឆ្លងដែលមានលក្ខណៈកន្ទួលលើស្បែកណាคลายទៅជាពងបៃចਿੰទឹកស្អិតរមាស់បាទ អឺនឹងជាប្រភេទអញ្ចឹងគេជាជំងឺគេហៅមានលក្ខណៈឆ្លងខ្លាំងបាទនឹងឆ្លងឆ្លងតគ្នាអត់បានទេអាហ្នឹងជំងឺហ្នឹងបាទហើយលក្ខណៈរបស់វាគឺតួលលើស្បែកណាគឺតួលហ្នឹងមិនមែនគឺតួលធម្មតាដូចបងគឺតួលរឿងក្រហមដល់យូរទៅចេញវាក្រហមទៅជាពងពងបែកមានទឹកណាពងមានទឹកនៅក្នុងនៅក្នុងពងហ្នឹងហើយបែកមកហៀទឹកហើយពីបតាពីមួយទៅមួយអាហ្នឹងលើខ្លួនហើយរមាស់បាទរមាស់ ប <S 々> ាទហ្នឹងរបោះអេសកណ្ដុបៃទៀតហ្នឹងព្រោះធម្មតាវាពងរបោះកេះកណ្ដុបៃកាន់តែរលួយទៀតហ្នឹងបាទអញ្ចឹងហើយបានថាជំងឺនេះមានការលំបាកក្មេងៗហ្នឹងច្រើនកើតមិនថាក្មេងចាស់ទេហ្នឹងដូចគ្នាអ្នកណាក៏អាចកើតបានដែរជំងឺហ្នឹងបាទអឺមានពាក្យខ្លះថាកើតជំងឺហ្នឹងពេលក្រោយ lain កើតដែរហ្នឹងកើតតែម្ដងក្នុងមួយជីវិតណាខ្ញុំចាំបកស្រាយតាមក្រោយណាតើជំងឺហ្នឹងមិនធនឆ្លើយសំណួរហ្នឹងទេ បាទអញ្ចឹងគឺលក្ខណៈទទូលពងបែកដំបងពងក្រហមក្រហមទទូលក្រហមក្រហមអស់ពីក្រហមហើយចេញទៅជាពងសថ្លាថ្លាបែកហូរទឹកមកហើយរមាស់រមាស់បន្ទាប់ពីរមាស់ឈឺផ្សាណែអាហ្នឹងយ៉ាបន្ទាប់ពីរមាស់ឈឺផ្សាណែអញ្ចឹងវាវាស្នៃស្នៃពេញដំបងទៅមុខឯងកើដំបងច្រើនមុខមុខហើយដ្រូងនៅបន្ទាប់ពីហ្នឹងរៀលហើយពេញខ្លួនបដោយខ្នងអីក៏មាន ប bon, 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 bon. uh, uh, ាទគ្រូកឡែងបាទនិយាយដល់គ្នាថាអញ្ចឹងជំងឺអត់ស្វាយហ្នឹងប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 ្អូនអឺដឹងហើយណាធ្លាប់ដឹងធ្លាប់ឮធ្លាប់យល់ហើយនៅស្រុកខ្មែរយើងក៏សម្បូរដែរជំងឺហ្នឹងសពថ្ងៃក៏នៅមានដែរបាទមានកើតណាជំងឺអត់ស្វាយណាអញ្ចឹងយើងហៅថាអត់ស្វាយអត់ស្វាយហ្នឹងគឺភាសាអង់គ្លេសហៅថា chicken pox ឬក៏ varicella បាទមួយណាក៏បានដែរអត់ស្វាយដូចគ្នាបាទអញ្ចឹងនឹងយល់អំពីភិនភាពលក្ខណៈជំងឺណាបានណេថាជាជំងឺ ឆ្លងប្រភេទឆ្លងអានឹងមិនមែនប្រភេទมันឆ្លងទេណាបាទប្រភេទឆ្លងហើយបកកឲ្យមានកតួលរមាស់អានេះកតួលនឹងពងទៅជាទៅជាពងទឹកថ្លាថ្លាឲ្យបែកឲ្យដបងចាប់ដើមដបងច្រើនៅលើលើមុខឲ្យរៀលមួយត្រូងបន្តទៅត្រូងមុខពេញសារីរៀងមួយតួខ្លួននឹងខ្នងអីជាដើមលាក់អ្នកក្បាលអីក៏មានដែរអ្នកខ្លះចេញក្បាលអ្នកខ្លះចេញមុខ ណេះច្រើនអ្នកខ្លះចេញត្រូងអ្នកខ្លះចេញខ្នងបាទគប់ទៅកន្លែងបាទអានឹងអត់ស្វាយនឹងអញ្ចឹងណាឥឡូវនិយាយពីរោគសញ្ញាអានេះរោគសញ្ញានៃជំងឺអត់ស្វាយហ្នឹងគឺជារោគសញ្ញាយ៉ាងម៉េចបាទរោគសញ្ញាជាទូទៅជំងឺអត់ស្វាយនេះអឺក្រុនក្តៅអស់កម្លាំងបាទក្រុនក្តៅខ្លួនហ្មងក្តៅខ្លួនអស់កម្លាំងបាត់បង់ចំណង់ឃ្លានឈឺពេញខ្លួនប្រានឈឺក្បាល រុកសញ្ញាទាំងនេះចាប់ដើម2ទៅ3ថ្ងៃមុនពេលកន្ទួលកើតឡើងបាទអានឹងច្រើនអញ្ចឹងណាច្រើនតែគ្រុនក្តៅគ្រុនក្តៅពីបែរថ្ងៃអញ្ចឹងទៅបាទហើយអស់កម្លាំងហើយបាត់បង់ចំណង់ឃ្លានក្រមេនឹងច្រើនអញ្ចឹងបញ្ចុកបាយបញ្ចុកទឹកអីលែងចង់អឺអត់ទទួលទៀតហើយឈឺក្បាលហើយអឺឈឺខ្លួនប្រានអាហ្នឹងបាទឈឺក្បាលឈឺខ្លួនប្រានបាត់បង់ចំណង់ឃ្លាននៅគ្រុនក្តៅអស់កម្លាំងណា ហើយរោគសញ្ញាទាំងនោះគឺច្រើនតែកើតឡើងពី2 3ថ្ងៃមុនចេញកន្ទួលដំបូងយកអត់តឹងទេអត់តឹងមានកន្ទួលចេញមកទេយើងអឺឃើញថាគ្រុនហ្នឹងចុងកលយើងស្មានតែប្រភេទគ្រុនធម្មតាបើមិនមែនទេណាគ្រុនក្តៅហើយអស់កម្លាំងចឹងទៅហើយអត់ឃ្លានទេហើយចំណុចសំខាន់មួយទៀតគឺខ្លួនហើយឈ្មោះឃីក្បាលបាទអាចឈ្មោះក្បួនឈ្មោះខ្លួនឈ្មោះក្បាលណាអាហ្នឹងគឺ អឺគឺជាសញ្ញាវាហើយប៉ុន្តែក៏អាចកើតមាននៅជំងឺផ្សេងផ្សេងដែរគ្រុនក្តៅឈឺខ្លួនស្ងួតមាត់អីហ្នឹងជាសញ្ញាបហៈបហែលទៅនឹងជំងឺគ្រុនឈាមជាសញ្ញាបហៈបហែលទៅនឹងជំងឺកញ្ជ្រឹលប៉ុន្តែដល់ពេលវាចេញរោគសញ្ញាបន្តឹងដឹងថាប្រភេទលក្ខណៈខុសវារបៀបម៉េចប៉ុន្តែសញ្ញាហ្នឹងគឺបហៈបហែលគ្នាណាបហែលគ្នាហ្នឹងចង់និយាយដំបូងណាបាទប៉ុន្តែគេជ្រុលវាច្រើនយូរថ្ងៃបាទនេះគឺ2 3ថ្ងៃវាចេញហើយបាទចេញមកណា បាទពងទទូលក្រហមអញ្ចឹងទៅចាប់ដើមចេញមកហ្នឹងទៅជាទទូលក្រហមណ៎កើតនៅលើមុខហើយត្រុំរៀលដាល់ពេញខ្លួនណ៎បន្ទាប់ពីទទូលក្រហមទៅអាទទូលក្រហមហ្នឹងចាប់ដើមណ៎ចាប់ដើមមើចេញទៅជាពងបែកបាទคลายទៅជាពងបែកមានខ្ទុះអាមិនមានខ្ទុះទេអាហ្នឹងទៅជាអត់ខ្ទុះទេគឺទឹកបាទចេញទឹកហើយអាទឹកហ្នឹងគឺបែកបតគ្នាអញ្ចឹងមកព្រោះធម្មតាវាពេញតែខ្លួនវាពេញតែមុខ ហើយដោយចឹងវារៀលប៉ះគ្នាបាទពី1ទៅ1 1ទៅ1ហ្នឹងពេញខ្លួនណាមើលរូបភាពគេណាបាទមើលរូបភាពដឹងហើយបងៗប្រពន្ធឡប់ស្គាល់ហើយទូបីមិនបានមើលរូបភាពក៏ធ្លាប់ដឹងដែរអត់ស្វាយអត់ស្វាយហ្នឹងយើងធ្លាប់កើតពីក្មេងខ្ញុំបាទក៏ធ្លាប់កើតដែរហ្នឹងបាទកើតទៅสนามណាสนามបើកើតចំខ្លាំងបើខ្លាំងមកสนามខ្លាំងអ្នកខ្លះតិចទេអ្នកខ្លះខ្លាំងអញ្ចឹងទៅវាស្ដីរៀងកាយយើងជាពិសេសពែពួនទៅនឹង immunity ប្រព័ន្ធការពារ បាទប្រព័ន្ធការពារហ្នឹងវាខ្លាំងបណ្ណាវាខ ساوي បណ្ណាចឹងហ្នឹងណារៀងកាយយើងហ្នឹងចឹងបាទអញ្ចឹងអឺសញ្ញាវាបញ្ជាក់ណាឲ្យបានច្បាស់ហ្នឹងគឺទួលក្រហមកើតពេញមុខពេញទ្រូងរៀលដាល់ពេញខ្លួនណាពងបាយចេញទឹកស្នាមជាណាមានអាខ្លះជាចឹងទៅវាឆ្លៃលើចេញមុនចេញក្រោយស្នាមជាជាចឹងទៅហើយអាខ្លះវាមិនតាន់ចឹងមកចឹងវាបន្តបន្តគ្នាអាកើតចេះតើកើតជាចេះតាជាចឹងទៅបាទហ្នឹងប្រភេទជំងឺអត់ស្វាយហ្នឹងចឹងណា បាទអញ្ចឹងស្ដាប់ឲ្យធន់ណាប្រភេទជំងឺអត់ស្វាយហ្នឹងសញ្ញាដែលយើងដឹងណាបាទយើងដឹងសញ្ញានេះគឺចាប់ពេញខ្លួនប្រានឈឺក្បាលអស់កម្លាំងបាត់បង់ចំណង់ឃ្លានក្រុនអាហ្នឹងរោគសញ្ញាច្រើន2 3ថ្ងៃមុនកើតតើបន្ទាប់ពីកើតមកបានយើងដឹងហើយដឹងថាអូអានេះជំងឺអត់ស្វាយហើយបាទហើយសំខាន់ទៅទៀតនោះវាមានពងទទូលក្ហមហើយពងហ្នឹងប្រែទៅជាទឹកណារលាកណាហើយបៃតហូរមករលាកតគ្នាបាទហ្នឹងជាសញ្ញាយើងដឹងហើយជំងឺអត់ស្វាយហ្នឹង អឺឥឡូវយើងនិយាយសួរថាចុះអាជំងឺអត់ស្វាយហ្នឹងវាកើតយ៉ាងម៉េចម៉េចបានកើតជំងឺអត់ស្វាយហ្នឹងណាមូលហេតុអីអឺធម្មតារាល់ជំងឺទាំងអស់វាសមមានបញ្ហាហើយមិនមែនជំងឺអត់បញ្ហាទេវាសមមានមូលហេតុរបស់វាបើអត់មានមូលហេតុវាអត់កើតទេណាគ្រប់ជំងឺទាំងអស់ហ្នឹងគឺថាសតតមានមូលហេតុទាំងអស់បាទអ្នកខ្លះថាមិនដឹងមូលហេតុអីបើកើតចឹងម៉ែនទេរមមិនឃើញហើយអរមមិនឃើញទៅបាក់ដោះស្រ ாய் ទៀតណាអាហ្នឹងមិនស្រួលទេ ប ng ngư uh, ាទអញ្ចឹងរឿងជំងឺអីក៏ដូចជាជំងឺអីដែរណ៎ដែលមានមូលហេតុឥឡូវនេះយើងនិយាយពីជំងឺអត់ស្វាយហ្នឹងតើមូលហេតុអីបានកើតជំងឺអត់ស្វាយណ៎ពីដើមពីដើមយើងមិនដឹងទេកាលពីយូរចន្ដដើមនោះគ្រាន់តែដឹងតែកើតអត់ស្វាយអត់ស្វាយប៉ុន្តែរោគមេរោគអត់ឃើញដោយសារអីដោយសារវិជាសាស្ត្រវាមិនតាន់ជឿនលឿនហើយដល់អញ្ចឹងទៅជំងឺហ្នឹងពីដើមស្លាប់ណ៎អត់មានធ្នំសង្កូវអីស្លាប់ណ៎ជំងឺហ្នឹង អត់បានទេអានឹងមិនមែនថាជាដោយទាំងអស់គ្នាទេជួនកាលមានករណីស្លាប់ដែរដោយសារអត់ស្វាយដល់បាទកន្លះកើតខ្លាំងពេកអញ្ចឹងទៅគ្រូថ្នាក់បាទគ្រូថ្នាក់វាប៉ះពាល់ទៅដល់សួតប៉ះពាល់ទៅដល់គូក្បាលជាដើមលាក់អាស្រ័យទៅលើវីរុសនោះវាបង្កបញ្ហាអញ្ចឹងមូលហេតុដែលបង្កជំងឺអត់ស្វាយនេះគឺមូលហេតុហ្នឹងបង្កឡើងដោយពពួកវីរុសបាទវាមានវីរុសវីរុសប្រភេទណឹង ប្រភេទគេហៅថា varicella zoster virus ណា VZV ណា varicella zoster virus ណាពពុះវីរុស varicella zoster ហ្នឹងជាប្រភេទវីរុសដែលបង្កឲ្យកើតមានជំងឺអត់ស្វ័យជាពិសេសជំងឺប្រភេទសើស្បែកហ្នឹងឯងដែលនាំឲ្យកើតទួលណាបន្ទាប់ពីកើតទួលហ្នឹងចេញពងបែកណាឈឺផ្សាបាទអញ្ចឹងជំងឺអត់ស្វ័យនេះស្ដាប់ឲ្យទាន់វាជាប្រភេទ ជំងឺដែលបង្កឡើងដោយវីរុសណាហើយវីរុសនេះឈ្មោះអញ្ចឹងឈ្មោះដូចនេះអញ្ចឹងនៅឈ្មោះដូចជំងឺអញ្ចឹង varicella zoster virus ភ្នាក់ងារជំងឺមួយមួយច្រើនតែឈ្មោះទៅតាមរបស់អ្នកប្រាជ្ញដែលគេរកឃើញណាដូចតែយើងឈ្មោះអីអញ្ចឹងគេរកឃើញដាក់ឈ្មោះជំងឺឈ្មោះហ្នឹងអញ្ចឹងទៅវាច្រើនអញ្ចឹងភ្នាក់ងារច្រើនណាអ្នកវិទ្យាសាស្ត្រគេរកឃើញអញ្ចឹងគេឲ្យឈ្មោះយ៉ាងទៅបាទ ច <cậu> uh, ឹងសំគាល់ឲ្យបានណាប្រភេទជំងឺអត់ស្វាយនេះជាជំងឺមួយដែលឆ្លងដោយ virus បកកឡើងដោយ virus ណាមិនមែនបកកឡើងដោយការត្រូមការចុកខ ساوي ការអីទេគឺ virus ណា virus ប៉ះ virus ហ្នឹងក៏ចឹងដែរវាធ្វើឲ្យចុកខ ساوي ទៅដល់រាងកាយដូចគ្នាចឹងបាទនឹងនឹងចង់បញ្ជាក់ជូនបងបងប្អូនឲ្យជ្រាបអញ្ចឹងណានេះគឺជាមូលហេតុចឹងអ្នកកើតកន្លងមកហ្នឹងវាស្មានមាន virus ក្នុងខ្លួនហើយបើកើតហើយ virus នេះចូលមកពីណា virus ឆ្លងតគ្នាហ្នឹង អានឹងឆ្លងអាជំងឺអត់ស្វាយឆ្លងខ្លាំងអញ្ចឹងបានយើងត្រូវយល់មិនមែនជាជំងឺមួយដែលអត់ឆ្លងទេដូចជំងឺទឹកនោមផ្អែមអីវាចេះឆ្លងអីលឺឈាមអីវាចេះឆ្លងអីអត់ទេអាជំងឺអញ្ចឹងអញ្ចឹងវាចេះឆ្លងទេណាជំងឺកាពះពោះវៀនតម្រងនោមអីវាចេះឆ្លងទេអាជំងឺហ្នឹងជំងឺពែព័នសារីរាងកាយយើងបាទជំងឺនេះអត់ពែព័នសារីរាងកាយវាជាជំងឺបកកោឡើងដោយវីរុសហើយដល់អញ្ចឹងទៅយើងឆ្លងវីរុសមួយទៅមួយបកកោឲ្យមានជំងឺហើយណាអញ្ចឹងយើងដឹងបាទយើងដឹងណា ចឹងស្ដាប់ឲ្យតន់បងបងប្អូនទាំងអស់ដែលកំពុងតែទស្សនានឹងយល់ដឹងពីរឿងរ៉ាវនេះជំងឺដឹងហើយខ្ញុំបាននឹងលើកឡើងបន្តបន្តអឺឥឡូវនេះយើងនិយាយពីជំងឺអត់ស្វាយថ្ងៃក្រោយយើងនិយាយពីជំងឺកជ្រលឬក៏ជំងឺមួយចំនួនទៀតដែរមិនទាន់បាននិយាយអស់ច្រើនណាជំងឺនឹងរាប់រយរាប់ពាន់ជំងឺណាអញ្ចឹងហើយបានជំងឺខ្លះវាតេកតុងប៉ាតេរីមេរោគប៉ុន្តែប៉ាតេរីមេរោគក៏យើងយល់ដែរពីព្រោះក៏យើងត្រូវនឹងយល់ដឹងដែរពេលខ្លះ អឺជាងឺបើយើងសិក្សាឲ្យស៊ីជ្រៅវាពាក់ពាន់រឿងប្រព័ន្ធការពាររបស់យើងនឹងឯងនៅប្រព័ន្ធការពាររបស់យើងខ្លាំងឬខ្សោយមេរោគវាតែងតែមានហើយអាវីរុសអាបាក់តេរីស្អីហ្នឹងគឺថានៅក្នុងខ្យល់ហ្នឹងចរើនប៉េះវាតែងតែមានហើយប៉ុន្តែវាអត់អាចបង្កធ្វើឲ្យយើងបានដោយសារប្រព័ន្ធរាងកាយយើងប្រកែអញ្ចឹងហើយបាននៅក្នុងគោលការណ៍សុខភាពយើងត្រូវធ្វើយ៉ាងណាឲ្យអាអ៊ីម يون ស៊ីសធមរបស់យើងខ្លាំងហើយអ៊ីម ्युनिटी របស់យើងខ្លាំងបើកាលណាអ៊ីម ्युनिटी របស់យើងខ្លាំង អានឹងគឺថាវាអាចងងៃវៃងៃវៃរុកចូលឯណេះវាអ៊ីចឹងឬក៏ចូលដែរប៉ណ្ណវិញមិនបងកគេទេវាអាចស្លាប់ដោយសារតែការវៃបហាររបស់ប្រព័ន្ធការពីរបស់យើងណេះអ៊ីចឹងហើយអា�្ល័យហ្នឹងសំខាន់ណាស់ណាសំខាន់ណាស់អ៊ីចឹងបានបងប្អូនៗប្រិមិត្តយើងទាំងអស់គួរតែពង្រឹងសមត្ថភាពរបស់ប្រព័ន្ធការពីរបស់យើងម្នាក់ៗដែលមានស្រាប់កើតមកគឺមានស្រាប់តាំងពីប្រព័ន្ធការពីហ្នឹងបាទអ៊ីចឹងបានអាចងងាយកើតទេអ្នកខ្លះដែលមានប្រព័ន្ធការពីគេខ្លាំងមិនងាយកើតជំងឺទេ ហើយអ្នកដែលមានប្រព័ន្ធការពាកខោយអូជំងឺអីកើតដែរជំងឺសម្បាញ់មិនក៏ងាយកើតដែរបាទអញ្ចឹងហើយនៅលើចំណុចហ្នឹងបាទអ្នកខ្ញុំចង់បកដក kle និយាយពីរឿងប្រព័ន្ធការពាកហ្នឹងឥឡូវទៅឡប់មកវិញណេះនិយាយពីរឿងជំងឺអត់ស្វាយហ្នឹងតើជំងឺអត់ស្វាយនេះគ្រោះថ្នាក់ដល់ជីវិតដែរទេនៅសំនួរសួរថាតើវាអាចស្លាប់ដែរទេវាអាចគ្រោះថ្នាក់ដែរទេបាទជំងឺអត់ស្វាយនេះ ស្ទើរតែទាំងអស់អាចជាសះស្បើយដល់ខ្លួនឯងក្នុងរយៈពេល4ទៅ7ថ្ងៃឬក៏នៅជានេះបន្តិចបាទអាចអាចជាដល់ខ្លួនឯងជាជំងឺហ្នឹងជាទូទៅជាយើងជាបាលបន្តិចបន្តិចៗអ៊ីចឹងវាជាដល់ខ្លួនឯងទៅណាប៉ុន្តែមនុស្សពេញវ័យឬក៏មនុស្សចាស់ណាដែលមិនទប់កើបពីក្មេងអាចកើតមានជំងឺហ្នឹងហើយមានលក្ខណៈធ្ងន់ធ្ងរជាងមនុស្សធម្មតាណាបានន័យថាបើចាស់កើតឬក៏បើមនុស្ស បិញវ័យកើតអាន anyway> <si ឹងធ្ងន់ជាងក្មេងធ្ងន់ជាងក្មេងណាហើយអាចគ្រោះថ្នាក់ដល់ជីវិតក៏អាចថាបានហើយគ្រោះថ្នាក់ដល់ជីវិតដល់មូលហេតុអីណាអញ្ចឹងជំងឺនេះបើនិយាយដល់ໃຜអាចគ្រោះថ្នាក់ដល់ជីវិតណាជំងឺអត់ស្វ័យហ្នឹងណាដូចគេបានលើកឡើងអញ្ចឹងកាលពីមុនពីមុនយើងនិយាយកាលពីយូរហើយតាំងពីហា60ឆ្នាំមុនហ្នឹងឬក៏មើលមុនមុនហ្នឹងទៅទៀតមនុស្សអាចមនុស្សស្លាប់ច្រើនដោយសារអត់ស្វ័យហ្នឹងក៏មានដែរបាទដោយសារអីដោយសារតែកាលនោះវិជាសាស្ត្រ អត់តនយល់ដឹងណាมันបានយល់ដឹងឲ្យស៊ីជ្រម្រូវទៅលើជំងឺហ្នឹងហើយក៏អត់មានថ្នាំសង្កូវអីទុបស្កាត់ឬក៏មានវិធីសាស្ត្រអីជួយរៀបកាយឲ្យខ្លាំងអញ្ចឹងមនុស្សទៅតាមទៅតាមដំណើអ្នកកើតក៏កើតទៅអ្នកស្លាប់ក៏ស្លាប់ទៅតាមហ្នឹងកាលពិចារណាមុននោះណាបើឡូវអត់ទេគេមានច្រើនដែរជំងឺអត់ស្វាយនេះគេអាចចាក់វ៉ាក់សាំងការពារបានណាបើយល់ល្អណាបាទចាក់វ៉ាក់សាំងការពារហ្នឹងខ្ញុំចង់និយាយពីពីការទុបស្កាត់ណា អឺចាក់វិសង្ការភាហ្នឹងគឺគឺល្អប៉ុន្តែអាចាក់វិសង្ការភាហ្នឹងវាជិរឹងល្អហើយប៉ុន្តែអាអាអវ័យដែលល្អបំផុតហ្នឹងគឺត្រូវពង្រឹងប្រព័ន្ធការពាររបស់យើងវិញនេះនេះវាសំខាន់ហ្នឹងណាបាទអញ្ចឹងស្ដាប់ឲ្យទៀងតែជំងឺអត់ស្វាយស្ទើរទាំងអស់អាចជាសះស្បើយដោយខ្លួនឯងវិញក្នុងរយៈពេល4ទៅ7ថ្ងៃបាទឬក៏យូរជាងហ្នឹងតិចចុងកាលអាចរហូតដល់10ថ្ងៃចុងកាលរហូតដល់កន្លះខែអញ្ចឹងដែរបាទ ពន្តែមនុស្សពេញវ័យឬក៏មនុស្សចាស់ហ្នឹងដែលមិនដែលកើតពីក្មេងអាចកើតមានជំងឺហ្នឹងណាហើយមានលក្ខណៈធ្ងន់ធ្ងរជាងធម្មតាណាហើយអាចគ្រោះថ្នាក់ដល់ជីវិតណាអញ្ចឹងស្ដាប់ឲ្យទៀនជំងឺហ្នឹងអាចគ្រោះថ្នាក់ដែរណាអត់ស្វាយហ្នឹងមិនមែនមិនថាជាច្រើនភាគរយអញ្ចឹងឲ្យមិនគ្រោះថ្នាក់មែនឯងមានករណីខ្លះខ្លះគ្រោះថ្នាក់ណាគ្រោះថ្នាក់គ្រោះថ្នាក់ហ្នឹងគ្រោះថ្នាក់យ៉ាងម៉េចមិនបានបានជំងឺអត់ស្វាយនឹងគ្រោះថ្នាក់អញ្ចឹងយើងយើងជួលទៅដល់ចំណុចហ្នឹង ជាងឺអត់ស្វាយវ័យចាស់ណាធ្ងន់ធ្ងរជាងវ័យក្មេងបាទជំងឺអត់ស្វាយវ័យចាស់ធ្ងន់ធ្ងរជាងវ័យក្មេងបានន័យថាអឺក្មេងកើតវាអាចមានលក្ខណៈធ្ងន់ធ្ងរដែរក្មេងហ្នឹងណាប៉ុន្តែបើយើងប្រៀបធៀបជាមួយភៀររយប្រៀបជាមួយមនុស្សចាស់ហើយក្មេងចាស់ហ្នឹងធ្ងន់ជាងបាទធ្ងន់ជាងក្មេងមិនអាចចាស់ធ្ងន់ជាងក្មេងមនុស្សវ័យចាស់មានភៀបគ្រោះថ្នាក់ដល់ជីវិតខ្លាំងជាងក្មេង25ដង ណ៎ដោយសារតែប្រព័ន្ធការពីរបស់មនុស្សចាស់ហ្នឹងខោយជាងក្មេងធ្វើឲ្យវីរុសបង្កការរលាកដល់សួតនិងសរសៃឈាមជាដើមនេះអាហ្នឹងមនុស្សចាស់ហ្នឹងណាបាទមនុស្សចាស់ប៉ុននេះយើងនិយាយថាចាស់ក្មេងអាចស្លាប់ទេអាចអាចធ្ងន់ធ្ងរទេចម្លើយថាអាចដូចគ្នាអ៊ីចឹងបាទក៏អាចស្លាប់ដែរអាចបញ្ហាធ្វើទុកដល់សួតអ៊ីចឹងវាអស្ស្រាយថាតើប្រព័ន្ធការពីរបស់ក្មេងហ្នឹងក៏ខ្លាំងប៉ុណ្ណាវាអស្ស្រាយលើអ៊ីចឹងទេបាទប៉ុននេះអាចស្លាប់ដូចគ្នាអ៊ីចឹង បាទគ្រាន់តែបើយើងប្រៀបធៀបចាស់ឱ្យក្នុងក្មេងចាស់នឹងប្រឈមខ្លាំងជាងណាហើយមូលហេតុនៃចាស់ប្រឈមខ្លាំងជាងវាពះពួនទៅនឹងអាអ៊ីម يون ស៊ីស្ទឹមបាទរបស់មនុស្សចាស់នឹងវាខ្សោយប្រព័ន្ធការពាររបស់មនុស្សចាស់ខ្សោយដល់កាលណាប្រព័ន្ធការពាររបស់មនុស្សចាស់ខ្សោយមានន័យថាវីរុសនឹងមានលັດតិភាពវាយប្រហារជ្រៀតចចូលទៅដល់ស៊ីជំរូវទៅដល់ទីជំរូវនៃរាងកាយជាពិសេសចូលទៅដល់សួតវាធ្វើឱ្យមានការរលឹកសួត មួយទៀតនៅវាកើតទៅជំងឺពីរហ្នឹងឃើញទេរលាកសួតផងហើយមានអាអត់ស្វាយនឹងផងឃើញទេហោជួនកាលមេរោគហ្នឹង virus ហ្នឹងអាចរត់ទៅតាមឈាមទៅដល់ធ្វើឲ្យមានការរលាកគូក្បាលទៀតរលាកស្រមគូទៀតឃើញទេរលាកស្រមគូឬក៏រលាកគូក្បាលឡើងទៀតឃើញទេអញ្ចឹងវាកើតជំងឺហ្នឹងឲ្យសោះរឿងធ្ងន់ហ្នឹងអារឿងរឿងស្អរឿងធ្ងន់ដែរណាអញ្ចឹងឲ្យបានបងបងអូនអូនទាំងអស់គួរតែ អឺស្វាយយល់បាទគួរតែស្វាយយល់ណាតកតងឈ្មោះអត់ស្វាយនោះឲ្យបានច្បាស់បើសិនអឺมันយ៉ាងទេអានឹងអត់បានទេណាអញ្ចឹងហើយបានចាស់នឹងគឺថាប្រឈមគ្រោះថ្នាក់នៅខ្លាំងជាងនៅខ្លាំងជាងក្មេងណាខ្លាំងជាងក្មេងនេះស្ដាប់ឲ្យធំណាហើយមូលហេតុដែលប្រឈមគ្រោះថ្នាក់នឹងវាពែពាន់ប្រព័ន្ធការពារនឹងតែមកអាអ៊ីម يون ស៊ីសទេរបស់យើនេះវាខ្សោយ នៅកាលណាអ៊ីម يون ស៊ីស្ទឹមខ្សោយអញ្ចឹងមានរោគមានវីរុសហ្នឹងមានកម្លាំងវាយលុកទៅដល់សួតវាយលុកទៅដល់ខួរក្បាលធ្វើឲ្យរលាកស្រោមខួរណាដែលយើងហៅថា menenitis នោះបាទអញ្ចឹងបងបងប្អូនគួរតែយល់ពីប្រភេទជំងឺណាស់ច្បាស់ណាអាហ្នឹងចាំចង់បញ្យល់ជូនឲ្យបានជ្រាបអញ្ចឹងបាទអញ្ចឹងសំនួរសួរថាជំងឺអត់ស្វាយនេះណាជំងឺអត់ស្វាយវ័យចាស់ធ្ងន់ធ្ងរជាងក្មេងណាដោយពាកចាស់ចាស់និយាយអញ្ចឹងថាអាហ្នឹងកើតទៅវាគួរធ្ងន់ជាងក្មេង អានឹងមិនខុសទេគេត្រូវហើយគេនិយាយហ្នឹងបាទបាទអឺចាំខ្ញុំឆ្លើយហើយអីព្យាយាមមើលវីដេអូឡើងវិញណាព្យាយាមមើលយល់ហើយចាំខ្ញុំឆ្លើយតាមក្រោយទៀតណាព្រោះឥឡូវពងពយលណាពងពយលពីជំងឺអត់ស្វាយហ្នឹងបាទអ្នកចាស់អញ្ចឹង បាទចាស់ធ្ងន់អាចអាចស្លាប់ដែរសម្រាប់មនុស្សចាស់ហ្នឹងបើគុណភាពរយបិតិចវាវាមិនចាើនេះអាហ្នឹងវាធម្មតាវាជាសាសតំណើបឥឡូវវាមិនចោតធ្ងន់ធ្ងរទេព្រោះយើងអាចលេបថ្នាំលេបអីចឹងទៅពពុះថ្នាំប្រឆាំងទៅនឹងជំងឺអុតស្វាយហ្នឹងព្រោះអុតស្វាយវាជាជំងឺដែលបកកោឡើងដោយវីរុសអញ្ចឹងគេមានថ្នាំគេហៅថា anti virus drug ឬក៏ anti virus medicine ប៉ុន្តែថ្នាំហ្នឹងវាមិនទៅសំឡាប់មេរោគហ្នឹងទេ ឆ្នាំមុនក៏តុបស្កាត់កំឲ្យមេរូបនឹងវាវាខ្លាំងណែនៃវាអញ្ចឹងណាបាទដូចថាប្រើយូរទៅមេរូបនឹងក៏វាលែងកម្លាំងទៅណាក៏វាក៏វាចាញ់ចាញ់ចាញ់រៀងកាយវាបូកផ្សំជាមួយនឹងប្រព័ន្ធការពារយើងផងណាអញ្ចឹងមេរូបនឹងអាចធ្វើយើងបានអញ្ចឹងវាខោយទៅខោយទៅរហូតដល់វាអសកម្មមិនអាចបកកោការរលាកសួតនិងការរលាកស្រមគួរបានណាពពួកវារូបនឹងណានឹងចាំបច្ច័យជូនអញ្ចឹង បាទយើងអាចឃើញចាស់ចាស់ធម៌ណាក្តៅខ្លួនខ្លាំងអានេះក្តៅខ្លួនបាទពងបែកនឹងស្្អិតលើខ្លួនប្របាក់អាហ្នឹងបាទតើជំងឺអត់ស្វាយនេះអាចកើត2ដងដែរទេណែនៅមានសមណូសួរថាចុះអឺមនុស្សអាចកើតជំងឺអត់ស្វាយ2ដងដែរទេក្នុងមួយជីវិតបាទអឺបើយើងសិក្សាតាមការសិក្សាស្រាវជ្រាវគឺអាចអាចកើត2ដង ប៉ុន្តែកំររណែជាករណីកំររកើតបំផុតណែចឹងហើយបាននៅមានពាក្យគេនិយាយថាអឺជំងឺនេះតែកើតម្ដងហើយមិនងាយកើតទៀតទេលែងកើតទៀតហើយអានឹងមានពាក្យគេនិយាយចាចាមារាមឬពាក្យនិយាយខាងក្រៅណែប៉ុន្តែបើតាមបែបវិជ្ជាសាស្ត្រអាចកើតណែហើយអ្នកដែលកើតហ្នឹងគឺពីដងច្រើនតែកូនក្មេងដែលធ្លាប់កើតអាយុក្រោម12ឆ្នាំ អត់តែអាយុ6ខែអាយុអីចឹងធ្លាប់កើតដល់ពេលក្រោយចាស់មកក៏កើតទៀតដែរណាអាហ្នឹងអាចអញ្ចឹងតាមការសិក្សាស្រាវជ្រាវនិងធ្វើ survey ណាទៅលើស្ថតិនៃជំងឺអត់ស្វាយហ្នឹងណាប៉ុន្តែកម្រហើយមូលហេតុអីបានកម្រណាមូលហេតុអីបានកម្រដោយសារអញ្ចេះដោយសារតែមនុស្សយើងម្នាក់ម្នាក់នេះនៅពេលដែលមានវីរុសណាចូលមកពពុះប៉ាតេរីវីរុសណាមេរោគណាមួយចូលមក ដែលបកកជំងឺឲ្យយើងម្ដងហើយយើងជាហើយប្រព័ន្ធការពារយើងនឹងចាប់ដើមកត់ត្រាទុកនៅស្ថានភាពភិនភាកលក្ខណៈឬក៏ថាកម្លាំងរបស់វីរុសនោះរួយស្រាច់ហើយបាទនៅពេលដែលវីរុសនោះចូលមកថ្មីណាវីរុសចូលមកថ្មីនេះណាឧទាហរណ៍ថាឥឡូវមានរោគស្អីមួយចូលមកថ្មីអញ្ចឹងបាទបើតបពីចូលមកអញ្ចឹងទៅធម្មតាយើងមានអាអ៊ីម يون ីធីឬក៏អ៊ីម يون ស៊ីស្ទឹមរបស់យើង ទៅតុបស្កាត់តុបទល់ដើម្បីកម្អួយ virus <truh> ហ្នឹងមកកកការរលាកបើសិនប្រព័ន្ធការពារយើងខ្លាំងវាតុបឈ្នះអត់កើតទេណាអត់កើតទេ virus <truh> ហ្នឹងបានន័យថាវាក្រាបដោយខ្លួនឯងឬក៏វាអសកម្មដោយខ្លួនឯងប៉ុន្តែបើវាចាញ់ណាអានឹងកាប់ចាប់ដើមកើតចង្ងឺប៉ុន្តែទន្ទឹមនឹងការកើតហ្នឹងក៏ប្រព័ន្ធការពារយើងចាប់ផ្ដើមកាត់ត្រាតុបដោយយើងដោយយើងថតចំឡងតុបចឹងណាណាកោអូអា virus នេះមិនចេះ virus នោះមិនចេះ អ្នហ្នឹងប៉ាតេរីនេះអញ្ចេះអានេះកម្លាំងវាប៉ិនេះណាអានៅក្នុងប្រព័ន្ធការពាយយើងវាដឹងលឿនអញ្ចឹងវាដឹងខ្លាំងអញ្ចឹងណាបាទវាវាដឹងបងបាទដឹងនេះក៏ត្រាទុបរួចឆ្លាក់នៅភិនភាកលក្ខណៈកម្លាំងរបស់ virus ហ្នឹងណាអញ្ចឹងបើជំងឺហ្នឹងឧទាហរណ៍ថាឥឡូវជំងឺណាមួយមិនមែនរឿងអត់ស្វាយហ្នឹងរឿងអីក៏ដោយបាទជំងឺអីក៏ដោយនៅពេលដែលយើងប្រឈមជាមួយនឹង virus ហ្នឹងភាសាទៀតណាប្រឈមជាមួយ virus ភាសាទៀតឧទាហរណ៍ថាឥឡូវអត់ស្វាយចោះណាយើងជីណា បានចៃដនយើងអាចឆ្លងឬក៏យើងប៉ះពាល់ទៅជាមួយនឹងអ្នកជំងឺនឹងភាសាទៀតហើយ virus ហ្នឹងអាចឆ្លងមកយើងទៀតអញ្ចឹងប្រព័ន្ធការពារយើងចាប់ដើមចេញនិយាយដល់ថាថាទិហេនរបស់យើងចេញលឿនហ្មងហើយស្គល់ទប់ស្កាត់តរនពេលវាលាអត់ឆ្លងទៀតទេណែมันងាយដល់ហ្មងបានងាយអីអញ្ចឹងហើយបាននៅក្នុងពាក្យចាចាមអារាមគេនិយាយថាជំងឺអត់ស្វាយនេះបានធ្លាប់កើតម្ដងហើយ លែងកើតទៀតហើយណាមូលហេតុដែលលែងកើតទៀតហ្នឹងដោយសារអីដោយសារប្រព័ន្ធការពៀរបស់យើងហ្នឹងបានទុបស្កាត់តរពេលវេលាអត់មានប្រុងជើងការអយុសេរីស្រងអយុទេដូចដូចឆ្មាំដែលគេហាត់វឹកហាត់ដល់អញ្ចឹងណាគ្រាន់តែថាហោអឺសត្រូវមកដល់ហើយវុបទាញកំភ្លើងទៅបដ ாய் ទេហោអញ្ចឹងណាបាទហើយដល់មិនវឹកហាត់ ដល់ច្រាមមកដល់ក្បែរផ្ទះហើយស្ ياب កំពុងដេកលក់ហើយតិរហអញ្ចឹងហ្នឹងអាខ្ញុំពយលយល់សាច់រឿងហ្នឹងណាពយលយល់អញ្ចឹងអញ្ចឹងហើយមិនថាវីរុសណាវីរុសណាទេរលជំងឺទាំងអស់បាទដែលកើតមកដល់យើងមកសាហើយជាវិជាពិសេសពពួកជំងឺដែលបង្កឡើងដោយវីរុសប៉ាតេរីមេរោគហ្នឹងគឺថាប្រព័ន្ធការពារយើងកត់ត្រាទុកនៅរបាយការណ៍ហ្នឹងហើយបន្ទាប់វិកើតម្ដងទៀតគឺវាតុបតុលមិនអោយកើតទេអញ្ចឹងហើយបាននៅក្នុងគូការនេះ ក <Ce> ារសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រគេរកឃើញចឹងរូឃើញថាជំងឺអត់ស្វាយនេះកម្រកើតមួយសារទៀតចំពោះអ្នកដែលធ្លាប់កើតពីក្មេងប៉ុន្តែសម្រាប់នៅកូនក្មេងដែលកើតនៅក្រៅអាយុ12ឆ្នាំអាហ្នឹងប្រឈមកើតពីសារណាធំឡើងអាចកើតចាស់ឡើងអាចកើតមួយសារទៀតតែបើលើសពីហ្នឹងមិនសូវទេពីព្រោះប្រព័ន្ធការពីយើងកាត់ត្រាច្បាស់បើនៅក្មេងប្រព័ន្ធការពីយើងអាចកាត់ត្រាមសូវល្អអ៊ីចឹងណា ប pues bon ាទអញ្ចឹងហើយបាននៅក្នុងពាក្យនេះខ្ញុំសូមបញ្យល់ជូនបងប្អូនប្រិយជ្រាបអញ្ចឹងថាជំងឺអត់ស្វាយអាចកើតពីរដងដែរឬទេណាថាអាចប៉ុន្តែកម្រណាស់ហើយមូលហេតុកម្រដោយសារអីដោយសារប្រព័ន្ធការពាកទុបស្កាត់តរពេលលាអញ្ចឹងវានោះអត់អាចបកនៃការរលាកអីពងបៃអីតទៀតទេណាអញ្ចឹងនេះគឺជាការបកស្រាយបញ្យល់ណាដោយឲ្យបងប្អូនបងប្អូនប្រិមិត្តយើងបានជ្រាបតកតងជំងឺអត់ស្វាយណា ប uh, ch ាទឥឡូវមានសំណួរសួរមួយទៀតតើជំងឺអត់ស្វាយនឹងឆ្លងតាមរបៀបណាយើងដឹងនៅក្នុងដើមកម្មវិធីខ្ញុំបានពន្យល់ហើយផ្ញើពីលក្ខណៈនៃជំងឺអត់ស្វាយជាជំងឺឆ្លងបាទអាហ្នឹងគេហៅថា contactious disease ណាជំងឺឆ្លងហើយឆ្លងសួរឆ្លងរបៀបម៉េចបាទជំងឺអត់ស្វាយនេះគឺវាឆ្លងដោយសារវីរុសហ្នឹងគឺអឺវាជាប្រភេទក្រមវីរុសដូចវីរុសអត់ស្វាយហ្នឹងក៏ក៏បកកឲ្យមានអឺ អ ừ... no ឺរើមដែរជាជាជារូបរើមដែរហ្នឹងដែររើមហ្នឹងក៏បកកឡើងដោយវីរុសដូចគ្នាអញ្ចឹងហើយប្រភេទក្រមវីរុសនេះចូលទៅក្នុងវីរុសមួយទៀតគេហៅក្រមវាណា family របស់វាណានៅក្នុងប្រភេទវីរុសដល់បកឲ្យមានកើតជំងឺស្វាយប្រមេះដែរបានន័យថាក្នុងចង្កោមរបស់វាហ្នឹងសារៀងគ្នាអញ្ចឹងក្នុងចង្កោមហ្នឹងណាអញ្ចឹងជំងឺនេះឆ្លងណាជំងឺអាចស្វាយហើយឆ្លងឆ្លងរបៀបម៉េចឆ្លងហ្នឹងឆ្លងតាមរយៈទីមួយការប៉ះពល់ ពងបែកធម្មតាគេបានពន្យល់ហើយព្រិនភាកលក្ខណៈនៃជំងឺអត់ស្វាយហ្នឹងគឺពងបែកដបងកតួលក្រហមបន្ទាប់ពីកតួលក្រហមអាកតួលក្រហមចេញទៅពងបែកមានចេញទឹកឃើញទេអញ្ចឹងបើសិនជាយើងទៅប៉ះផ្ពល់អាកន្លែងដែលទឹកហ្នឹងណាហើយយើងមានស្នាមរលាត់ឧទាហរណ៍ថាឥឡូវចៃដនដៃយើងកន្លែងណាមួយស្នាមរលាត់អីហ្នឹងទៅណាអញ្ចឹងគឺ អឺប៉ះមកណាប៉ះមកឆ្លងចូលតាមឈាមយើងទៅទឹករងៃយើងទៅអានឹងឆ្លងតាមរបៀបនឹងមួយឬក៏ទឹកមាត់អឺអ្នកកើតនឹងនិយាយទៅខ្ទាតទឹកមាត់ហើយយើងក៏ស្រូបចូលមកអានឹងក៏អាចឆ្លងឬក៏តាម slash ណាឬក៏តាម slash ឬក៏តាមអឺកដាស់ក្អកណាតាមកដាស់យើងកដាស់ឆែកឆែកដោយបដាសាយហ្នឹងណាឬក៏យើងក្អកអីចឹងទៅអញ្ចឹងអាដំណក់ទឹក អឺមອດឬក៏ស្លេសអីហ្នឹង nucleus ហ្នឹងវាផ្ទាត់មកចូលយើងស្រោបមកតូចតូចលាត់តាមផ្លូវដង្ហើមចុតចូលទៅក្នុងឈាមយើងយើងឆ្លងតាមរយៈផ្លូវហ្នឹងណាអញ្ចឹងហើយបានថាអ្នកកើតក្តីក៏គួរស្វែងយល់អ្នកមិនតាន់កើតក្តីក៏គួរស្វែងយល់នឹងជំងឺហ្នឹងហើយជាពិសេសបើកើតនៅក្នុងក្រុមគ្រួសារយើងអឺត្រូវមានការពាក់ម៉ាស់អីចឹងទៅបាទទាំងអ្នកជំងឺហ្នឹងក៏ពាក់ណាទាំង អឺអ្នកដែលមិនតាន់កើតហ្ន <cười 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 ឹងក bueno> <cười> ៏គួរតែមានវិធានការការពារឲ្យទៅបាទព្រោះហ្នឹងឆ្លងហ្នឹងងឹតអត់ស្វាយហ្នឹងបាទឃើញពីដើមនេះឆ្លងតគ្នាអូពីដើមបាទប៉ុន្តែនៅតែរឿងដដែលហ្នឹងរឿងថាអ្នកដែលឆ្លងលឿនហ្នឹងគឺអ្នកណាដែលមានប្រព័ន្ធការពារខ្សោយណាអ្នកដែលមានប្រព័ន្ធការពារខ្សោយណាស់ហ្នឹងឆ្លងលឿនណាស់បាទអញ្ចឹងសរុបរួមមកថាជំងឺអត់ស្វាយជាជំងឺឆ្លងណាហើយឆ្លងដូចខ្ញុំនិយាយអញ្ចឹងឆ្លងតាមរយៈអញ្ចឹងតាមរយៈ អឺទឹកមាត់តាមរយៈប៉ះពលពងបែកតាមរយៈការស្រោបយកនៅដំណក់ទឹកអឺសបោទឹកស្លេះទឹកផ្ដាសាយអីហ្នឹងណាដែលយើងក្អកឆែតឆែតអីហ្នឹងដូចរបេងអញ្ចឹងស្តៀងគ្នាអញ្ចឹងມັນខុសគ្នាទេបាទអញ្ចឹងហើយយើងពាក់ម៉ាស់ពាក់អីជាពិសេសអ្នកដាជាហ្នឹងណាបាទហ្នឹងពយល់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹង ប ना ាទឥឡូវច <ggi> ना public... public... pocket... out ូលទៅដល់ប្រភេទយើងហៅថាតើត្រូវព្យាបាលរបៀបម៉េចនេះសម្រាប់អឺអ្ហ៎មិញហ្នឹងឃើញប្រិមត្តយើងម្នាក់បានសួរសួរសំណួរថាតើត្រូវព្យាបាលរបៀបម៉េចគាត់កំពុងកើតជំងឺអត់ស្វាយហ្នឹងការព្យាបាលជំងឺអត់ស្វាយនេះដូចខ្ញុំបាននិយាយខាងដើមបាញ់មិញបច្ចុប្បន្នហ្នឹងណាអឺយើងអាចយើងអាចណែប្រើថ្នាំ ជាទូទៅដូចខ្ញុំនិយាយយ៉ាងនេះជាការប្រើថ្នាំដើម្បីប្រឆាំងទៅនឹងពពកវីរុសណាពពកអានឹងវាជាប្រភេទវីរុសអញ្ចឹងគេមានពពកអង់ទីវីរុស medicine បាទពពកថ្នាំប្រឆាំងប៉ុន្តែអាចសម្រាប់វាបានណាអាចសម្រាប់វាបានឯងគ្រាន់តែប្រឆាំងវាដើម្បីកុំឲ្យវាបកតទៀតណាដល់ពេលអញ្ចឹងថ្នាំដែលគួរប្រើហ្នឹងជាទូទៅពពកអាស៊ីក្លូវៀឬក៏ពពកអាហ្វាមហ្វាម pharm uh, siclovia ណា pharm siclovia generic name របស់វាហ្នឹងឬក៏ acyclovir ហ្នឹងបាទពពួកថ្នាំហ្នឹងគេអាចប្រើប្រាស់ដើម្បីប្រឆាំងទៅនឹងពពួក virus ហ្នឹងហើយថ្នាំហ្នឹងក៏គេអាចប្រើទៅសម្រាប់ជំងឺរើមហើយក៏ប្រើទៅសម្រាប់ជំងឺប្រមេះណាប្រមើប្រមេះអីហ្នឹងណាអាហ្នឹងក៏គេប្រើអាហ្នឹងព្រោះអាហ្នឹងក្រុមមួយគ្នាអញ្ចឹងគេប្រើពពួក acyclovir ហ្នឹងឬក៏ pharm siclovia ហ្នឹងដើម្បីប្រឆាំងប៉ិនប្រឆាំងហ្នឹងមិនមែនសម្រាប់ virus ទេណាគ្រាន់តែទប់ virus ប៉ុន្តែអ្នកដែលសម្ជួយសម្លាប់ជួយឲ្យវាអសកម្មរហូតដល់វាលែងកើតហ្នឹងគឺដោយសារប្រព័ន្ធការពារយើងហ្នឹងដែរណាអញ្ចឹងហើយបានមនុស្សយើងត្រូវមានមានប្រព័ន្ធការពារហ្នឹងនេះចាំបេចកជួនអញ្ចឹងណាយើងប្រើធនំហ្នឹងទៅដល់ខាងពេតគេឲ្យយើងលេបហ្នឹងជួបជាមួយនឹងខាងពេតហ្នឹងគេឲ្យយើងលេបបពុះហ្នឹងគ្រាន់តែខ្ញុំពន្យល់បន្ថែមឲ្យបានជ្រាបអញ្ចឹងណាបាទប៉ុន្តែការប្រើនេះបើតាមអវ័យដែរជាបាត់ពិសោតជួនកាលធនំទៅបាត់ឆ្នះមូលហេតុដែលទៅបាត់ឆ្នះហ្នឹងគឺដោយសារ អឺវាអត់សូវមានប្រសិទ្ធភាពណាមិនមែនថាទុបអត់ឆ្នះទេអត់សូវមានប្រសិទ្ធភាពអាចថាអញ្ចឹងក៏បានប៉ុន្តែធានពិតមិនមែនមិននៃថាឆ្នាំហ្នឹងអត់បកកែទេបើយើងនិយាយឲ្យឆ្នាំមួយឆ្នាំហ្នឹងគឺថាមនុស្សនឹងគេចេញមកលូដោចែកចាយនៅលើពិភពលោកនេះគេប្រសាទរួចស្រេចថាវាកំពុងខ្លាំងបណ្ណាឯបណ្ណាប៉ុន្តែវាមិនមិនសូវខ្លាំងជាមួយនេះអាអាអាជំងឺយើងតែកើតនេះណាដោយសារអី ដោយសារតែប្រព័ន្ធការងារយើងវាខ្សោយពេកដល់ខ្សោយពេកថ្នាំនឹងតុជួយអត់បានទេតាមពិតថ្នាំនឹងគេបកែកឲ្យនិយាយដោយខ្លីថាថ្នាំនឹងគេបកែកឲ្យប៉ុន្តែអាខ្លួនយើងនេះវាអត់បកែកណែដល់អ៊ីចឹងទៅប្រើមិនសូវមានប្រសិទ្ធភាពទេអាហ្នឹងចំពោះអតីតជនជាមួយអ្នកជំងឺខ្លះមិនខ្លះទេច្រើនគ្នាដែរណែប្រើទៅនៅដូចជាស្ទើវាតុបមិនទាន់ច្បាស់ទេយូអូម៉ារ៉ា គេប្រើត្រឹមត4 5ថ្ងៃគេធូរគេអន់យើងជ ungal ចូលកន្លះខែមិនធូរមិនអន់អ៊ីចឹងណាអានឹងចង់បញ្យល់ជូនអញ្ចឹងហើយអានឹងមូលហេតុអីមិនមកដោយសារថ្នាំមេណាដូចខ្ញុំនិយាយអញ្ចឹងថាមិនដោយសារថ្នាំទេដោយសារតែ immunity immune system របស់យើងនឹងវាខ្សោយណាយើងយើងយើងមានប្រព័ន្ធការពារខ្សោយណាអញ្ចឹងហើយបានអ្នកដែលខ្សោយប្រព័ន្ធការពារនឹងជើនៅโรงគ្រូណាអញ្ចឹងโรงគ្រូជាពិសេសមនុស្សចាស់កើត អញ្ចឹងឲ្យបានបកទៅរឿងក្រោយវិញថាបើមនុស្សចាស់កើតអានឹងបិឈោមហាស់បិឈោមហាស់ណាបិឈោមអីបិឈោមប្រព័ន្ធការពារគាត់ខ ساوي ពេកដល់អញ្ចឹង virus ឆ្លៀតអាចចូលទៅវៃពាហាទៅលើសួតឬលាកសួតហើយនឹងវៃពាហាទៅលើគូក្បាលលាកគូក្បាលឬក៏រលាកស្រោមគូហើយអាចគ្រោះថ្នាក់អាពីរជំងឺពីរហ្នឹងអាចគ្រោះថ្នាក់ឃើញណាបាទហ្នឹងចង់បញ្យល់ជូនបងប្អូនឲ្យជ្រាបអញ្ចឹងណាប៉ណ្ណៃយើងត្រូវតែលេបណាតាម ប <OR> so, <Sing disorder> ាទអឺអអ្វីដែលគួរប្រើតតទៀតគឺថ្នាំបំបត្តិក្តៅខ្លួនបាទប៉ារ៉ាស៊ីតមុលអានឹងត្រូវប្រើហើយប៉ុន្តែប្រើអានឹងគឺដើម្បីកម្អុយវាក្តៅខ្លួនពេកឯងព្រោះធម្មតាកម្ដៅឡើងក្នុងខ្លួននេះមូលហេតុដោយសារតែអ៊ីម يون ស៊ីសទេមរបស់យើងប្រព័ន្ធការពារវាទៅតុបជាមួយមេរោគអញ្ចឹងរាល់ការក្តៅខ្លួនទាំង lain នឹងគឺថាវាកើតឡើងដោយសារតែការប្រឆាំងគ្នាការច្បាំងគ្នារវាង ប្រព័ន្ធការពាររបស់យើងជាមួយនឹងមេរោគនឹងឯងជាមួយនឹងវីរុសនឹងឯងដល់អញ្ចឹងវាកើតឲ្យមានកំដៅខ្លួនអញ្ចឹងគេប្រើទៅប្រើថ្នាំប៉ារ៉ាស៊ីតបុលដើម្បីទប់បើដល់បាទយើងអាចប្រើឲ្យបានទេត្រូវតែប្រើដើម្បីទប់កុំឲ្យវាក្តៅខ្លួនពេកណាក្តៅខ្លួនពេកយើងវាពិបាកនៅយើងពិបាកទ្រាំណាបាទចំណុចទី2ទៀតយើងអឺចំណុចទី3ទៀតយើងត្រូវប្រើថ្នាំលាបអាហ្នឹងគេហៅពួកໂປມາດពួកឡូសិនអីយ៉ាងហ្នឹងណា ប the so, the ាទពួក lotion នៅពួក pomade អីចឹងថ្នាំលាបស្បែកអានឹងស្បែកយើងនឹងធម្មតាតែកាលណាកើតអត់ស្វាយបាទគឺគឺវាចាប់ដើមពងបែកហើយពងបែកហើយវារមាស់ណារមាស់បើយើងអេះកាហាយអាលាកថែមកាន់ថែមគេណាហើយអាទឹកហៀនឹងវាទៅប៉ះអាពងមួយទៀតបែកបន្តគ្នាកันកាហាយកันតែមិនស្រួលណាដូច្នេះគេប្រើប្រពួកថ្នាំដូចជា calamine lotion ពពក់នឹងថ្នាំទឹកគេសម្រាប់យកទៅបំបត្តិល្មောសបាទបំបត្តិល្មောសណាធ្វើយ៉ាងណាកុំអោយកុំអោយវាល្មောសណាបាទនេះចង់បញ្ជាក់ជូនបងបងប្អូនឲ្យជ្រាបចឹងអស្ចារ្យស្អីវាចង់អស់ថ្មខាងឡាយនេះអឺយើងបន្តក់វាមកលាបតិចតិចលើហ្នឹងបន្តក់លើហ្នឹងកុំអោយវាល្មောសឲ្យវាស្រួលស្បែកណាអាហ្នឹងគឺពពក់ Calamine Lotion ហ្នឹងមិនមិនអត់ទេនៅ pharmacy មកកណោហ្នឹងគេសម្រាប់កូនក្មេងដូចល្មောសកើត ល მო ះផ្សេងផ្សេងអញ្ចឹងគេយកទៅលាបហើយហើយជាពិសេសល მო ះដែលវារូលរូលឲ្យវាលាកអាហ្នឹងគេច្រើនបើពពួក lotion calamine lotion ហ្នឹងដើម្បីកុំឲ្យវាប្របាក់ស្បែកពេកអាហ្នឹងយើងត្រូវប្រើហើយណាអញ្ចឹងពពួក paracetamol ត្រូវប្រើឆ្នាំណាហើយនឹងពពួក lotion ហ្នឹង calamine lotion ហ្នឹងអាចរកនៅ pharmacy ទៅអាហ្នឹងមិនមិនអត់ទេបាទក៏ដੋឆ្នាំច្រើណានៅ pharmacy ហ្នឹងបាទជួយកុំឲ្យវាបញ្ហាស្បែកពេកណា ដោយសារយើងល្មောហើយយើងជុងកាអានឹងអស់ពីល្មောឈឺបដោយផ្សាបដោយនៅពេលដែលវាបែកវាបែកផ្សាបដោយណាបាទអញ្ចឹងនឹងអវ័យដែលយើងត្រូវធ្វើស្ដាប់ឲ្យតាន់ជាបាលគឺប្រើពពក់ថ្នាំប្រឆាំងនឹងវីរុសពពក់អង់ទីវីរ៉ាល់ស្ណឹងណាមួយអាស៊ីក្លូវៀឬក៏ហ្វាមស៊ីក្លូវៀណានៅហ្វាមស៊ីមានណាទី2យើងប្រើថ្នាំប៉ារ៉ាស៊ីតធមល់ណាដើម្បីកុំឲ្យវាក្តៅខ្លួនខ្លាំងពេកហើយទី3យើងទិញឡូសិន lotion calamine lotion ហ្នឹងទៅដើម្បីយកទៅពលៀបវាលើស្បែកហ្នឹងកុំឲ្យវារលួយកុំឲ្យវាឈឺផ្សាណាកុំឲ្យប្រมาะតទៀតណាអានេះដែលគូធ្វើណាគូធ្វើប៉ុន្តែដើម្បីឲ្យជំងឺនេះឆាប់ជាហើយម្យ៉ាងទៀតដើម្បីឲ្យជាហ្នឹងជាយើងហៅថាជាដាច់ផងហើយកុំឲ្យវាមានស្នាមទៀតព្រោះអាជំងឺហ្នឹងស្នាមបាទដល់ពេលជាសះអ្នកខ្លះស្នាមបាទនៅលើខ្លួនមិនអីទេទៅលោលើមុខ អូអានឹងគឺខោមុខទៀតណាអញ្ចឹងដើម្បីឲ្យវាលម្អវាឆាប់ជាព្រោះមូលហេតុអីបានសួរសួរថាតើការឆាប់ជាពីជំងឺហ្នឹងឬក៏ជំងឺណាមួយវាល بية មិនយើងត្រូវយល់ថាជំងឺទាំងឡាយវាកើតឡើងលើយើងបានហើយអស់បលាយយើងរាំរាយបានយូរនេះដោយសារតែអាប្រព័ន្ធការពៀរបស់យើងខ្សោយដូច្នេះអវ័យដែលជាគោលដៅនៅក្នុងការដោះស្រាយដើម្បីឲ្យឆាប់ជា ណ៎ប៉ុន្តែក៏យើងមិនចោលធនាំដែរធនាំនៅទៅប្រើអញ្ចឹងទៅណាយើងត្រូវប្រើពពក់ផលិតផលជាអាហារបំពន់ប៉ុន្តែសួរថាតើផលិតផលអាហារបំពន់ប្រភេទអីផលិតផលអាហារបំពន់ដែលត្រូវប្រើចាំបាច់ដែលខានមិនបានពពក់ពង្រឹងប្រព័ន្ធការពារនឹងឯងពីព្រោះប្រព័ន្ធការពារខាងក្នុងយើងវាធ្លាក់កាលណាវាធ្លាក់ទៅណាវាធ្វើឲ្យ virus ហ្នឹងកាន់តែឡើងដៃណាអញ្ចឹងធនាំអីក៏ដាក់មិនត្រូវដែរក៏មិនហ្មែនថាមិនត្រូវទេត្រូវដែរបើវាយូរ ណ៎ដូចនេះដើម្បីពង្កើបកើនៅបឿនអានឹងគេត្រូវប្រើពពុះហាមប៉ុនហើយឲ្យយល់អញ្ចឹងណាបាទអានឹងចង់ពយល់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងអញ្ចឹងសួរថាខាងក្រុមហ៊ុន ABC នេះមានផលិតផលអីដើម្បីជួយពង្រឹងប្រព័ន្ធការពារនឹងឲ្យខ្លាំងផលិតផលដែលត្រូវជួយពង្រឹងប្រព័ន្ធការពារទី1គឺផលិតផល Spirulina Maca អានឹងអត់ចោលទេអញ្ចឹងអត់ស្វាយនឹងគឺចាំបាច់ត្រូវប្រើ បាទ ஸ்பிர ូលីណាម៉ាកាហ្នឹងគឺគឺចាំបាច់ត្រូវប្រើទី1ទី2ត្រូវប្រើពពក់ទឹកដោះគោដំងបាទគេហៅ IG6 IG6 នេះគឺជាប្រភេទផលិតផលគេហៅថាផលិតចេញពីទឹកដោះគោដំងរយៈពេល6ម៉ោងបន្ទាប់ពីគោកើតកូនអាហ្នឹងគឺចាំបាច់ត្រូវប្រើបំផុតព្រោះអាហ្នឹងពង្រឹងប្រព័ន្ធការពារខ្លាំងណ៎អាហ្នឹងទី2ទី3ត្រូវប្រើប្រាស់ពពក់ផ្សាស់នេះពពក់ Easter Sea នេះគឺជាប្រភេទផ្សាស់ ផ្ស le uh, ាស់ហ្នឹងបំណងយ៉ាងម៉េចផ្សាស់ហ្នឹងគឺបំណងដើម្បីឲ្យណោះអាលិអាលិនៅលើស្បែកហ្នឹងវាឆាប់ជាម្យ៉ាងដើម្បីឲ្យសមត្ថភាពផ្សាស់របស់រាងកាយហ្នឹងប្រកែដោយជាអឺយើងការពារកុំឲ្យវាមានវាមានគេហៅថាការរលាកទៅដល់សួតអាលិទៅដល់សរសៃខួរទៀតផងអ្នកចាំបាច់ត្រូវប្រើអាហ្នឹងអាហ្នឹងគឺចាំបាច់ត្រូវប្រើដល់បងពីព្រោះអាជំងឺហ្នឹងដូចខ្ញុំពន្យល់អញ្ចឹងថាវាបញ្ឈុំ ប្រឈមការរលាកសួតហើយនិងរលាកស្រាមពួរគ្រោះថ្នាក់នឹងគឺដោយសារអញ្ចឹងហើយចំណុចទី3យើងប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលនេះកុំឲ្យកុំខ្លួនយើងឡើងកម្ដៅខ្លាំងពេកដែរបាទប្រើប្រាស់ដើម្បីតិចក្នុងយើងប្រើថ្នាំប៉ារ៉ារួចស្អាតហើយណាប៉ុន្តែដើម្បីជួយឲ្យតិចខ្លួនព្រោះជំងឺនឹងវាក្តៅខ្លួនក្តៅបាទអញ្ចឹងបានគេត្រូវប្រើថ្នាំតិចហ្នឹងអញ្ចឹងពួកទឹក ক্লো រ៉ូហ្វីលទៅប្រើហើយបើអាចទៀតដាក់អុកស៊ីសែនមួយទៀតហ្នឹងបើអាចណា ដាក់អុកស៊ីហ្សែនមួយទៀតព្រោះអុកស៊ីហ្សែននេះប្រើដើម្បីការពារកំឲ្យវីរុសហ្នឹងគឺចូលទៅក្នុងឈាមរត់ទៅគូកបាព្រោះអាវីរុសអស់ចឹងចឹងច្រើនតែពពុះវីរុសដែលដែលដែលឡើងដៃបានហ្នឹងអាស្រ័យទៅលើខ្លួនយើងខ្វះអុកស៊ីហ្សែនតើកាលណាខ្វះអុកស៊ីហ្សែនវីរុសមកចំនួនមេរោគមកចំនួនធំចូលទៅបកកោរការរលាកអាមេរោគដែលបកកោរការរលាកហ្នឹងច្រើនតែជាមេរោគភាកច្រើនតាមនោះគឺសឹងតែទាំងអស់ ជាមេរោគដែលមិនត្រូវការអុកស៊ីហ្សែនអញ្ចឹងហើយជំងឺនឹងបើសិនយើងដាក់អុកស៊ីហ្សែនចូលទៅនេះជាដំណាក់ទឹកអុកស៊ីហ្សែនជំងឺមេរោគហ្នឹងក៏មិនអាចឡើងដៃបានដែរណាអញ្ចឹងនេះផលិតផលគួរប្រើសម្រាប់ជំងឺបាយបគេហៅថាអត់ស្វាយហើយនៅពេលដែលជាទៅនេះអាស្នាមហ្នឹងគឺអត់ទៅមានដូចគេទេស្នាមហ្នឹងគឺថាអូបើបានផឹកជាប់ស្នាមហ្នឹងគឺជាឯងទេបងបើអត់មានស្នាមអីតទៀតជំងឺនេះបន្ទាប់ពីជាស្លាកស្នាមខ្លាំង បាទបើចាស់ពីដើមវិញខូងទៅលើផ្ទៃមុខឃើញមុខមុខចាស់ចាស់ពីដើមឃើញណាបាទខូងអុចអុចខូងអាចាហីប៉ន្តែមកនៅខូងហាយពេញមុខទាំងអស់អានឹងគឺកើតអត់ស្វាយកើតពីក្មេងពីក្មេងមកបាទឥឡូវយើងមានឆ្នាំសង្កូវអីចេះលេងអីទៀតហើយណាបាទអញ្ចឹងនេះជាការពន្យល់បង្ហាញដល់បងបងបងអូនទាំងអស់ដែលកំពុងតាមដានទស្សនាខ្សែវីដេអូនៅក្នុង Facebook ក្តីក្នុង YouTube ក្តី បាទគឺថាសុំជើញប្រើប្រាស់ណាហើយយើងប្រើថ្នាំដូចបានលើកឡើងចឹងទៅតាម clinic តាមពេទ្យអីមានទាំងអស់ហ្នឹងมันពិបាកទេប៉ុន្តែអ្វីដែលយើងត្រូវប្រើនេះដើម្បីឲ្យឆាប់ជាហើយជាហ្នឹងក៏ឲ្យស្នាមហើយពង្រឹងសមត្ថភាពរាងកាយយើងឲ្យខ្លាំងទៅមែនទេហើយមួយយ៉ាងទៀតហ្នឹងផលិតផលរបស់ហ្នឹងក៏ជួយផ្សេងផ្សេងដែរជួយទៅដល់គ្រប់តំបន់នៃរាងកាយយើងហ្នឹងតាំងពីក្រពះពោះវិលថ្លើមស្លឹកបេះដូងសួតអីមកកុំ ple ត្រូវទាំងអស់ អញ្ចឹងបានថាពពុះអាហាំប៉ោនេះវាទលំទលាយណាប្រើដូចខ្ញុំតែកនិយាយជូនថាប្រួយមួយបាញ់បានសັດ100អញ្ចឹងណាអញ្ចឹងប្រើដើម្បីណាទប់ទល់ជំងឺអត់ស្វាយនឹងទេបន្តជួយជួយឲ្យកົບផ្នែកឃើញនេះវាល្អអញ្ចឹងហ่ะបាទដូចវីតាមីនសអីអ៊ីស្ទើសអីសប្រឆាំងការរលាកហ៎ជំងឺហ្នឹងប្រកបការរលាករលាកស្បែកពងហ្នឹងដោយសារខ្មៅដៅវាឡើងខ្លាំង បាទបកកោឡើងដោយវីរុសហ្នឹងបាទអញ្ចឹងជម្រាបជូនប៉ុណ្ណឹងឲ្យសូមអរគុណច្រើនចំពោះបងបងប្អូនដែលទស្សនាហើយកុំភ្លេចជួយចែកចាយវីដេអូតតគ្នានឹងផងណាបាទតាមរយៈ Facebook ក្តីតាមរយៈ YouTube ក្តីជួយ Share តតគ្នាដើម្បីឲ្យបងបងប្អូនដទៃហ្នឹងគាត់បានយល់បានដឹងណាជាពិសេសគាត់ក៏គង់ក៏មានចំណ្ងឹរវិធីដោះស្រាយអត់ចេញបាទអញ្ចឹងសូមអរគុណសូមជម្រាបលាប៉ុណ្ណេះជួបគ្នានៅវេលាថ្ងៃក្រោយទៀត ណាស់ដែលខ្ញុំបាទនឹងលើកបទទេពតបផ្សេងផ្សេងបាទសូមអរគុណសូមជម្រាបលាបាទ